ស្រីម្នាក់ត្រូវចោល4អ្នកបង្ខំដល់ជើងច្រាំងថ្មឃើញខ្លួនឯងគ្មានផ្លូវរត់រួចនាងភ័យស្លន់ស្លោដើម្បីរស់នាងចាប់ផ្ដើមឡើងដោយដៃទេច្រាំងថ្មរាប់ពាន់ម៉ែត្រព្រោះបើត្រូវចោលចាប់គួរស៊ូប្រហែលជាអាចរស់បានឃើញនាងកំពុងឡើងយ៉ាងលឿនចោលម្នាក់ក៏តាមឡើងពីក្រោយដោយសារកម្លាំងខ្លាំងចោលឆាប់ដេញទាន់នារីតែកំពុងឡើងច្រាំងតែនាងក៏មិនមែនជាមនុស្សទុំខ្សោយដែរក៏ជាន់ទៅលើដៃរបស់វាស្ទើរតែធ្លាក់ទៅក្រោមច្រាំងស្លាប់ក្រោយការនេះចោលនោះឡើងខ្លាំងជាងមុនគ្រប់ពេលដូចមិនងាយស្លាប់ដូចកន្លះក៏តាមទាន់ថែមទាំងហ៊ានចាប់កាបូបស្ពីនាងលីសាសាច់ឈាមនឹងមិនទុកពុកហើយនេះឡើយនាងក៏ធាក់មួយជើងស្របពេលលើសំឡេងក្រឹបភ្លាមនោះក៏សំឡេងស្រែកយ៉ាងខ្លាំងពេញភ្នំពេលឃើញមិត្តភក្តិបាក់ឆ្អឹងក្រុមចោលពេលអ្នកដែលនៅសល់ក៏ខឹងខំថ្មីងស្ទើរតែបែកតែពួកគេក៏មានវិធីឥឡូវត្រូវព្យាបាលមិត្តភក្តិមុនទុកឲ្យលីសាបន្តឡើងទៅលើរួចក៏អូសដៃគូបួសរបស់ពួកគេទៅក្បែរកាប៊ីនឈើដំបងជួយរកឈើតូចមកបងទុំឲ្យនាងថារួចហើយក៏ឲ្យនាងលេបថ្នាំបំបត្តិការឈឺចាប់ប៉ុន្មានគ្រាប់រួចបារម្ភមិត្តភក្តិច្រើនពួកគេក៏លើកយកស្រះផុតកំណត់នៅលើតូចាក់ចូលមាត់នាពេលឃើញមិត្តភក្តិហាក់ធូរស្បើយពួកគេក៏ប្រញាប់ទៅរកលីសាវិញទៅហើយរីឯពេលនេះលីសាក៏ខំប្រឹងអស់កម្លាំងខ្លាំងក្លាបណ្ដោះអាសន្នមកដល់រណ្ដៅតូចមួយក៏ទាញយកទឹកក្នុងកាតាបមកបំពេញកម្លាំងខ្លះបន្ទាប់មកនាងក៏ដូរស្បែកជើងកៅស៊ូក្នុងកាតាបលាបំសៅការពីរអើនាងមិនហ៊ានខ្ជិះខ្ជីសំបី1វិនាទីបន្តឡើងទៅផ្នែកខាងលើនៃច្រាំងថ្មឡើងរីឯក្នុងពេលជាមួយគ្នានោះក្រុមជំនាញក៏កាន់ឧបករណ៍ឡើងក្នុងអាជីពមកដល់ក្រោមច្រាំងថ្មឃើញលីសាឡើងកាន់តែខ្ពស់ឡើងមេក្រុមយល់ថាពួកគេមិនអាចបន្តទៀតបានទេព្រោះខាងលើទាំងខ្ពស់ទាំងត្រជាក់ការឡើងទៅលើគឺប្រកាសជាទៅស្លាប់ដើម្បីសុវត្ថិភាពក្រោយពីពិធីសាស្ត្រមួយរយៈពួកគេក៏សម្រេចចិត្តដើរវាងផ្លូវតូចក្បែរនោះទៅកំពូលភ្នំរងចាំពួកជនពីរីឯពេលនេះលីសាក៏ពឹងផ្អែកលើកម្លាំងដ៏អស្ចារ្យឡើងដោយដៃទេដល់ពាក់កណ្ដាលភ្នំនាងគិតថាឡើងបន្តិចម្ដងនឹងអាចចោលពួកចោលបានតែមិនយូរប៉ុន្មានក៏ឃើញពស់ធំមួយនៅចំពោះមុខដើម្បីរស់លីសាបានត្រឹមតែទប់ដង្ហើមមិនហ៊ានកំរើកខ្លាចពស់នោះវាប្រហាសំណាងល្អទីបំផុតពស់នោះវាកន្លងផុតទៅទើបលីសាដកដង្ហើមធូរស្រាលតែដោយសារដៃមិនកំរើកយូរដៃរបស់នាងស្ពឹកនាងខំប្រឹងរលាស់ដៃដើម្បីរត់ឈាមរួចនាងក៏ផ្អែកនឹងថ្មភ្នំយកកែវទឹកផឹកមួយក្អឹបតែមិននឹកស្មានថាពេលនោះកែវទឹកក៏ធ្លាក់ទៅបាត់ច្រឡំនេះធ្វើឲ្យលីសាមានអារម្មណ៍អស់សង្ឃឹមយ៉ាងខ្លាំងព្រោះអត់ទឹកស្ថានភាពនាងកាន់តែគ្រោះថ្នាក់ជនពី3នាក់ពេលឃើញលីសាកែវទឹករបស់នាងធ្លាក់ក៏ប្រញាប់ប្រើវិធីបង្កហេតុប្រើពាក្យអសុរោះវាប្រហារលីសាចង់ពង្វែអារម្មណ៍លីសាធ្វើបើលីសាក៏ខឹងក៏ជេរវិញ